ជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំចន្ទាសូមស្វាគមន៍កាន់ថ្នាក់ភាសាអង់គ្លេសរបស់ខ្ញុំថ្ងៃនេះយើងកែវិញ្ញាសាបាក់ឌុបបាក់ឌុប2023 Part 2 Grammar Vehicle នៅក្នុង Part 2មានប្រយោគចំនួន5មានប្រយោគនីមួយៗគឺមានជម្រើសចំនួន4ដែលយើងត្រូវជ្រើសរើស A B C D យើងមកបំពេញនៅក្នុងប្រយោគឲ្យបានត្រឹមត្រូវទៅតាម Vehicle និងអត្ថន័យរបស់ប្រយោគនីមួយៗអូខេអញ្ចឹងយើងចាប់ផ្ដើមតែម្ដងជាមួយនឹងប្រយោគទី1ប្រយោគទី1 one parents blank កន្លែងដែលត្រូវបំពេញ a lot of patience with their children parents ឪពុកម្ដាយ a lot of patience ការធ្មត់ patient ការធ្មត់ a lot of patience ការធ្មត់ច្រើន with theirchildren ជាមួយនឹងកូនកូនរបស់ពួកគាត់ជាមួយនឹងកូនរបស់ពួកគាត់កន្លែងតោះនេះខ្មែរយើងដឹងថាពាក្យដែលត្រូវបំពេញគឺមានប៉ុន្តែភាសាអង់គ្លេសតើគូយក form មួយណាដែលត្រឹមត្រូវ A are having B have C has D having ហើយយើង eliminateជំរុះចោលនៅ choice ដែលអត់ត្រឹមត្រូវជាមួយ subject parents ចាប់ដោយ s subject plural subject plural ជាមួយ c has យើងអត់អាចប្រើជាមួយនឹង subject plural ទេអញ្ចឹងនេះដល់ខុសហើយយើងប្រើ has ជាមួយនឹង he she it ឬក៏ subject singular អាយវចនៈWrong. C. D. Having. Verb ing. អត់មាន verb to be. អានេះក៏អត់ត្រូវទម្រង់ដែរខុសតែម្ដងបើយកតែដាក់គឺអត់ត្រូវទេខុសហើយ D. យើងនៅសល់ choice ចំនួន2ទៀត Two choices left. A and B. A are having. ត្រូវទម្រង់ present continuous. Present continuous.Okay, are having. B, have. Present simple. ចឹងបើនិយាយពី form វាត្រូវតែបើមើលន័យតើមួយណាត្រូវ A ឬក៏ B present continuous or present simple បើអ្នកទាំងអស់គ្នារើស A គឺខុស Are having ដាក់កន្លែងនេះអត់ត្រូវទេជំរើសដែលត្រូវគឺ B have present simple parents have a lot of patience with their children ឪពុកម្ដាយមានការធ្មត់ច្រើនជាមួយនឹងកូនរបស់ពួកគាត់កូនរបស់ពួកគាត់present simple យើងប្រើ present simple ដើម្បីនិយាយពីការពិតឬក៏រឿងដែលកើតឡើងជាទូទៅនៅក្នុងប្រយោគហ្នឹងគឺនិយាយពីលក្ខណៈទូទៅរបស់ parentsយើងអត់បាននិយាយពីសកម្មភាពដែលកំពុងតកើតឡើងទេអូខេហើយមួយវិញទៀតពាក្យ have នៅក្នុង context នេះជា state verb អញ្ចឹងយើងអាចប្រើ state verb គឺយើងអាចប្រើនៅក្នុងជាមួយនឹង continuous form ទេ present continuous ទេmove on to number 2អញ្ចឹងចំណុចដែលត្រូវ number 1 B ហើយមក number 2 number 2 the driver blank in the crash
អ្នកបើកបរមានរឿងអីកើតឡើង in the crash នៅក្នុងគ្រោះថ្នាក់ចរាចរណ៍ A was injured B injured C injuring D he injured តើគួរយកមួយណាតើចឲ្យ clue មួយបាទអ្នកទាំងអស់គ្នារកឃើញ passive ទម្រង passive គឺត្រឹមត្រូវមួយណាជា passive A B C D was injured injured injuring ឬក៏ he injured passive គឺ A was injured past simple passive past simple passive was injured the driver was injured A ចំណាយដែលត្រឹមត្រូវអ្នកបើកបរបានទទួលរងរបួសនៅក្នុងគ្រោះថ្នាក់ចរាចរណ៍B injured អត់ត្រូវ injured អត់ប្រើបាននៅក្នុងប្រយោគនេះបើសិនជាខាងក្រោយ injured បន្ទាប់ខាងក្រោយ injured បន្ទាប់ពី injured verb នឹងហើយមាន object អាច injured his head injured his arm injured his neck for example ហើយអាចប្រើបានត្រូវបូកមួយ subject object sorry injured ត្រូវមានខាងក្រោយ injured គឺមាន object អាចប្រើបាននៅក្នុងប្រយោគខាងលើប៉ុន្តែនៅខាងនេះគឺអត់មានទេអញ្ចឹងគឺយើងត្រូវប្រើ passive right នេះបាន passive ហ្នឹងត្រូវ C អានេះដល់ខុស 100% អត់មានអីត្រូវគិតទេ injuring មាន verb អីទៀតផងដាក់ទៅដល់ខុស he injured subject the driver មាន subject ស្រាប់ហើយដាក់ he មកទៅអីទៀតនេះក៏ខុសដែរ right អត់មានអីត្រូវយើងចម្លើយជម្រើសដែលត្រឹមត្រូវគឺ A the driver was injured in the crash number 2 ចាប់ចូលមកខាងនេះ number 3So Paul plays tennis well, but he plays football. So Paul playing tennis បានល្អប៉ុន្តែគាត់លេងបាល់យ៉ាងម៉េច? A very good. B much better. C too well. D best. Number 3 ទាក់ទងនឹងមេរៀន comparative adjective and comparative adverb.នៅក្នុងប្រយោគ number 3នេះគឺជាយើងត្រូវប្រើ comparative adverb ដោយសារតែវា compare verb សកម្មភាពគេសាប់ទៅទៅនៅគេសាប់ A very good plays football very good very good good គឺជា adjective អញ្ចឹងយើងអាចប្រើបានទេដោយសារតែយើងត្រូវការ A យកមកmodify ពាក្យ plays okay take an adverb modify ពាក្យ plays that's all much better too well and best too well well or too big ល្អពេកអានេះដូចដាក់ទៅវាត្រូវតិចដែរតែអត់ត្រូវ too well លេងបានល្អពេក like well positive too ពេកណាល្អពេកលេងបានល្អពេក doesn't make sense D best superlative គឺដាច់គេប៉ុន្តែខាងលើនេះគឺនិយាយពី
compare ទៅទៅនឹងគាត់លេង tennis ហើយនឹងលេង football អញ្ចឹង superlative ក៏មិនត្រូវដែរ B ក៏ខុសដែរនៅសារជំរើសគឺ B much better comparative and better much modified be better right much better ទាំងចម្លើយដែលត្រឹមត្រូវគឺ B So Paul plays tennis well So Paul playing tennis បានល្អ but he plays football much better ក៏ប៉ុន្តែគាត់លេងបាល់បានល្អប្រសើរជាងអញ្ចឹងគាត់លេងបាល់ល្អជាងលេង tennis right see ចូលមក sorry 3 not see ចូលមក number 4All the trees in the park, okay, blank, recently. All the tree, ដើមឈើទាំងអស់នៅក្នុងសួន recently. Okay, ថ្មីថ្មីនេះ. A, have been planted. B, have been planted. C, are planting. D, are being planted.number 4 នេះទីចុចឲ្យ clue ចម្លើយគឺយើងរកអាណាដែលជា form របស់ passive have been planted រះខុសខុសចោលសិន have been planted អានេះអត់ត្រូវអត់ត្រូវ form របស់ passive អត់មានអា form ហ្នឹងឯង passive អត់មាន have been planted ទេ are planting អានេះ active active ខុសឯងអត់មាន verb 3passive គឺ subject ទទួលរងអំពើទទួលរងសកម្មភាព subject អត់ធ្វើសកម្មភាពទេ subject នេះទទួលរងសកម្មភាព all the trees ដើមឈើទាំងអស់ទាំងដើមឈើនេះគឺទទួលរងសកម្មភាព so C ហើយនឹង B ដឹងតខោគឺយើងនៅសល់ A D A have been planted present perfect passive D are being plantedកំពុង sorry កំពុង D present continuous passive present continuous passive តើគួរយក present perfect passive ឬក៏ present continuous passive យើងមើល key recently គេចង់គេប្រើនៅក្នុងកាលគេ all the trees alright all the trees ដើមឈើទាំងអស់ថ្មីថ្មីនេះជំរើសដែលត្រឹមត្រូវគឺ Aទៅបែបអានសើតាមឈើទាំងអស់នៅក្នុងសួនច្បារត្រូវបានគេដាំថ្មីថ្មីនេះ present continuous passive បើយើងប្រើ continuous គឺកំពុងកើតឡើងប៉ុន្តែនៅក្នុងន័យនេះគឺដាំឈើនេះគឺគេដាំអស់ហើយថាគេដាំថ្មីថ្មីនឹងនេះគឺ present perfect សកម្មភាពដែលកើតឡើងថ្មីថ្មី right 5 if pictures weren't so expensive imany more number 5គឺនៅក្នុងមេរៀន second conditional តើមួយណាជាទម្រង់ second conditional if pictures weren't so expensive i many more if subject weren't okay pass simple តើខាងក្រោយគឺ would buy will buy bought may buy តើគឺមួយណា a b c dអត់ពិបាកទេបើធ្លាប់រៀន second conditional result របស់ second conditional គឺយើងយក
would infinitive okay ចម្លើយត្រូវគឺ a ក្រៅពីហ្នឹងខុស will នេះអត់ត្រូវដែរ but ក៏ត្រូវនេះក៏ត្រូវអញ្ចឹងចម្លើយត្រឹមត្រូវ the answer is a would by second conditional នឹងមេរៀន vehicle របស់យើង okay video របស់យើងបានមកដល់ទីបញ្ចប់ទាក់ទងនឹង part 2 vehicle 2023សង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីvehicle នីមួយនីមួយដែលខ្ញុំបានពន្យល់នៅក្នុងប្រយោគទាំង5ហើយក៏សង្ឃឹមថានឹងទទួលបានជោគជ័យនៅថ្ងៃប្រឡង2024ឆាប់ឆាប់ខាងមុខនេះអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាតាំងពីដើមរហូតមកដល់ពេលនេះសូមជម្រាបលាជួបគ្នានៅវីដេអូមេរៀននៅពេលក្រោយទៀត Goodbye កុំភ្លេចចុច Like Subscribe បើមិនទាន់បានចុច Subscribe Thank you Bye